បាទថ្ងៃនេះផងដែរខ្ញុំបាទសូមពំនាំយកនៅចំណេះដឹងបន្តិចបន្តួចអំពីរបៀបដំឡើងណានៅប្រូក្រាមមួយចំនួននៅលើកុំព្យូទ័ររបស់យើងថាតើគេត្រូវធ្វើយ៉ាងម៉េចដើម្បីដំឡើងបានហើយនឹងមួយទៀតគឺរបៀបពីការលុបចេញណាការ uninstall ឬក៏ថាលុបចេញពីកុំព្យូទ័ររបស់យើងនឹងតើធ្វើយ៉ាងម៉េចអញ្ចឹងសូមបងប្អូនតាមដានទាំងអស់គ្នាដូចនៅលើកុំព្យូទ័ររបស់ខ្ញុំនោះមានកម្មវិធីចាក់ចម្រៀងមួយអញ្ចឹងទៅឬក៏ថាបងប្អូនមានកម្មវិធីជាច្រើននៅទុកក្នុងត្រាយនីមួយអីចឹងទៅបងប្អូនអាចដំឡើងបានខ្ញុំដាក់នៅលើនេះអញ្ចឹងទៅហើយរបៀបដំឡើងវាហ្នឹងគឺយើងគ្រាន់តែចុចម៉ៅស្ដាំលើវាទៅយកពាក្យថា open អញ្ចឹងទៅហ្នឹងហើយយក yes មកយើងយកពាក្យថា OK ហើយយកពាក្យថា next ទៅ next វារហូតទៅ next ទៀត install វាទៅយើងចាំវារហូតដល់វាដើរចប់សពគ្រប់ហ្នឹងទៅវាបានហើយយក next ទៀតមកហើយយកពាក្យ next ទៀតមកនេះ finish គឺបន្ទាប់ពីយើងដំឡើងហើយវាបញ្ចប់នៃការដំឡើងរបស់យើងហ្នឹងគឺយកពាក្យថា finish គឺរួចរាល់តែម្ដងនេះគឺកម្មវិធីដែលឡើងបានមកនេះគឺឡើងបានមកហើយមួយទៀតខ្ញុំបាទចង់បង្ហាញពីរបៀបយើងលុបចេញវិញតើត្រូវធ្វើយ៉ាងម៉េចយើងរបៀបលុបចេញវិញយើងអាចរកពាក្យថានៅក្នុងកុំព្យូទ័ររបស់យើងមានពាក្យថា control panel អញ្ចឹងទៅយើងយកពាក្យថា control panel នេះហើយបន្ទាប់យកពាក្យថា program ទៅហើយយើងដើររមើលវាថាតើវានៅប្រឡោះណាអញ្ចឹងណានេះដូចជាយើងបានដំឡើងមិញគឺនេះដំឡើងមិញហើយយើងចង់លុបវាចេញពីកុំព្យូទ័ររបស់យើងដាក់ម៉ៅលើចំវាទៅហើយយកពាក្យថា uninstall រងចាំពីបន្តិចទៅនិយាយពាក្យថា yes នេះ OK ទៅនេះ successful ក្នុងការលុបចោលលុបចេញកុំព្យូទ័រនេះគឺវាបាត់នៅក្នុងប្រូក្រាមនេះបាទអរគុណសម្រាប់ការតាមដាននៅវីដេអូដែលមករៀនដោយខ្ញុំបានអំពីការរបៀបដំឡើងប្រូក្រាមមួយចំនួននៅលើកុំព្យូទ័រនិងការលុបចេញវិញសូមអរគុណ